ក្បាំងផុកក្រោយវែងចាប់ផ្ដើមសម្ញែងខ្លួនលែងលាក់ពួនដូចមុនទៀតហើយនេះគឺសម្រាប់ម៉ូតូ Click 160 cc ឬក៏ Vario 160 cc។ ប្រភេទកាបោននេះគឺស្អាតមែនទែនបងប្អូនកាបោននេះគឺជាប្រភេទកាបោនជ្រលក់អញ្ចឹងមើលទឹកថ្នាំគឺស្អាតភ្លឹងតែម្ដងបើសិនជាមើលផ្ទាល់វិញគឺស្អាតជាងក្នុងវីដេអូទៀតឡើងភ្លឺភ្លេចតែម្ដងហើយនេះគឺត្រៀមខ្លួនរួចជាស្រេចក្នុងការផ្ញើជូនទៅការអតិថិជននៅខាងខេត្តតាកែវអញ្ចឹងឥឡូវកាតាប៊ូក្រវែងនេះឬហៅក្បាំងផុកក្រវែងមិនមែនដាច់តែនៅភ្នំពេញទេតាមបណ្ដាខេត្តគឺពេញនិយមតែម្ដងមួយនេះគឺសម្រាប់ម៉ូតូ Click ឬក៏ Vario 125ឬក៏ 150 cc កាបោនដូចគ្នាភ្លឺរលោងស្អាតដូចគ្នាហើយខ្ញុំរៀបចំមកស្អាតតែម្ដងមានទាំងពីរគម្របធុងទឹកសកួរថែមឲ្យទៀតជាធម្មតាវាអត់មានមកទេប៉ុន្តែយើងថែមឲ្យមកស្អាតតែម្ដងហើយតយោបាទតយោក៏រៀបចំរួចជាស្រេចដែរមើលទឹកថ្នាំគឺស្អាតខ្លាំងមែនតើជក់ចិត្តស្រឡាញ់តែម្ដងក៏ឃើញគឺអែមខ្លាំងណាស់ហើយក្បាំងផុកវៃមួយនេះគឺត្រៀមខ្លួនរួចជាស្រេចហោះហើរទៅដល់ខេត្តកំពង់ស្ពឺឯណោះសម្រាប់ Forte អត់ដែលដាច់ទេរៀងរាល់ថ្ងៃផ្ញើជូនតាមខេត្តរាល់ថ្ងៃតែម្ដងនេះគឺទៅខាងខេត្តព្រះសីហនុគាត់ថាសាកប្រើមើលសិនព្រោះលឺគេល្បីខ្លាំងយូរមកហើយអត់អីបងមកកំប៉ុងក៏បានដែរហើយសម្រាប់កាត់តប៊ូមុខសនេះសម្រាប់ម៉ូតូ Honda Click 125 cc ចំផ្លុកតែម្ដងមានខុសទេបច្ចុប្បន្ន125ក៏យើងមាន 150 cc ក៏យើងមានចឹងបងប្អូនត្រូវការពណ៌សបែបណាគឺតាក់ទងកំងមកខកទេទៅខាងខេត្តសៀមរាបសបឈីតាកាឡានផ្ទះពីរគ្រាប់នេះហោះវ៉ាវនោះដល់ប្រទេសបញ្ជ័យនោះឆ្ងាយមែនទែនអញ្ចឹងឥឡូវបងប្អូនត្រូវការគ្រឿងបន្លាស់ម៉ូតូប្រេងម៉ាស៊ីនមានគុណភាពតាក់ទងឥឡូវមកហាងដុកតម៉ូតូអត់ខុសបំណង recommend ជូនបងប្អូនត្រូវត្រូវតែម្ដងកាងការពារក៏មានក្នុងស្តុកស្រាប់រាប់រយឈុតបងប្អូនអត់ចេះខ្វះទេគឺដាក់ភ្លឹបបានផ្លែតែម្ដងហើយបើនិយាយពីគ្រឿងបន្លាស់ម៉ូតូបំពេញគ្រប់តម្រូវការអតិថិជនគ្រឿងស៊ីនមានស្តង់ដាមានក្នុងស្តុកគ្រឿងតម្លៃប៉ុណ្ណាក៏យើងមានជូនគ្រឿងលេងតុបតែម៉ូតូក៏មានដូចគ្នានិយាយទៅស្រួលមកដុកទ័រម៉ូតូដាក់ផ្លាប់បានផ្លែតហ្មងណាតាក់តងកំងភ្លាមភ្លាមតាមរយៈលេខទូរស័ព្ទឬក៏លេខ Telegram 077 881 981ឬក៏081 667 444មកមើលគ្រឿងប៉ាឡាស៊ីនជាពិសេសខ្សែពៀនមិនមួយមិនពីរបងប្អូនគឺតម្រូវការអតិថិជនច្រើនតាន់តាប់ដោយសារបច្ចុប្បន្នហាងដុកទ័រម៉ូតូមានអតិថិជនច្រើនអញ្ចឹងអត់ចង់បងប្អូនរងចាំយូរទេខ្សែពៀនមានគ្រប់ស៊េរីតែម្ដងបងប្អូនត្រូវការគ្រឿងបន្លាស់ក្នុងប្រអប់ខ្សែពៀនស៊ីនសម្រាប់ម៉ូតូអូតូតាក់ទងកំងឥឡូវនេះតាម page ផ្លូវការក្បាលដូចគ្នាដែលបង្ហាញលើអេក្រង់នេះ។